ក្នុងនាមខ្ញុំជាគ្រូឱសថបុរាណចំនួនទី8នៃមជ្ឈមណ្ឌលជាតិស្រាវជ្រាវវេជ្ជសាស្ត្របុរាណនៃក្រសួងសុខាភិបាលខ្ញុំបាទជាគ្រូឱសថបុរាណគឺមានព័ត៌មានខ្លះដែលនឹងចែកជូនអានេះគឺជាមុខថ្នាំដែលងាយបំផុតដែលយើងអាចរកបានពីណាក៏ស្គាល់ពីណាក៏អាចរកបានបាទងាយបំផុតបាទបងប្អូនទៅទិញមួយមុខនេះបើសមាជិកមកផ្ទះមាន5នាក់10នាក់យើងទិញមួយមុខ10គីឡូមកបាទតែម្រេចនេះយើងទិញតិចជាងគេបាទឲ្យថាអាផ្សេងផ្សេង10គីឡូអានេះយើងទិញតែតែ2គីឡូមកបានហើយបាទអានេះបាទយើងហាន់ក៏បានបុកក៏បានយើងច្រាំទៅធ្វើម៉េចដាក់ចូលក្នុងឆ្នាំងទៅបាទអញ្ចឹងយើងហូបក្នុងមនុស្សម្នាក់មួយថ្ងៃ3លីត្រមួយថ្ងៃ3លីត្របាទអញ្ចឹងបើសិនតែមួយផ្ទះហ្នឹងមាន2នាក់យើងដាក់6លីត្រទៅតែយើងត្រូវដាំម៉េចបាទទាំងអស់ហ្នឹងយើងលៃផាគ្នាមកអាមេរិកហ្នឹងវាតិចជាងគេហើយបាទអញ្ចឹងយើងលៃមកថាមកក្តាប់អញ្ចឹងទឹក3លីត្រអញ្ចឹងបើ2ក្តាប់បាទទឹក6លីត្រអញ្ចឹងមកបាទហើយសមាជិកគ្រួសារច្រើនក៏យើងធ្វើឡើងដេញតាមហ្នឹងមកបាទប៉ុណ្ណឹងក៏អាចជួយបងប្អូនបានច្រើនដែរហ្នឹងជាវិធីសាមញ្ញនិងងាយបំផុតពិសេសអ្នកលើឈាមឬក៏អ្នកទ្បៀតសៃឈាមឬក៏អ្នកដែលគាត់ដាច់សៃឈាមគ្រប់បាស្លាប់មកឈាមខ្លួននៅហ្នឹងនៅផ្ទះបាទបើមិនតន់មករកខ្ញុំឲ្យបានតន់ពេលវេលាទេគាត់អាចប្រើទាំងរបស់ទាំងអស់ហ្នឹងបដោះអសន្នសិនបានបាទហ្នឹងគឺជាបាទមុខឆ្នាំងាយងាយបំផុតបាទដែលបងប្អូនអាចរកបានគ្រប់កន្លែងដល់បើសិនជាបងប្អូននៅតាមខេត្តខ្លះតាមភូមិផងលបងហ្នឹងមានដាំមានអីហ្នឹងក៏អាចយកមកប្រើបានមិនអស់លុយណាបងប្អូននៅពេញមិនខ្វះទេផ្សារដើមកោផ្សារណាក៏តែមានណាបាទអញ្ចឹងទាំងអស់នេះសុទ្ធតែបងប្អូនរាប់ស្គាល់ទាំងអស់បាទតែបងប្អូនអាចយកមកគុំធាតវាបាទនេះគឺជាវិធីសាមញ្ញនិងងាយបំផុតបាទ